សូមជួយចុច Subscribe និងចុចលើរូបបណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណតាមរបាយការណ៍ឆ្នាំ2001ទីផ្សារភាគហ៊ុនគឺមានអត្រាឡើងខ្ពស់នៅក្នុងប្រទេសតៃវ៉ាន់គឺមានតម្លៃខ្ពស់បំផុតក្រុមទី2ពួកយើងចាំមកហើយអើទុំណាមិនសាមីមានមើលទេប្រកាសជិះមើលលបងថៅលបងមិនសាមើលទេលបងថៃអាឡានដូចឆ្លើយពេកហើយសាហាវមែនទៀតថាលបងថៃទៀតផងនេះមែនថាឆ្លើយទេគេថាលេខ1ទូទាំងប្រទេសមិនសាមីមានប្រតិកម្មលឿនមែនអាផ្លែសោះស្រាប់តែអររលីងតែម្ដងហើយមិនមែនការសម្ដែងទេនេះគេហៅថាសំណាងរបស់មនុស្សវើយអូឡានពេតមកតើអូឡានពេតមកអីឡានដូចនេះយ៉ាម៉េចហើយគ្រោះថ្នាក់តូចតាច់ទេកុំខ្វល់អីបញ្ញាទៅគោលដៅរបស់យើងទៅបើលុនេះចាំតែតងទៀតចុះទៅលូនីមានបញ្ហាហើយចាក់ហើយលូនីចាប់បោះខ្លាំងទៅWe'll be right back.
្ញុំនៅក្នុងអូឡុងបងថើមកហូបជាមួយគ្នាទៅបងថើគាត់បងឯណាបងធម្មយាក៏ហើយមកណែទៅបងថើបងថើឲ្យបងណែរបស់ខ្ញុំលបងថើលើកនេះថ្នាក់លើពិតជាសប្បាយចិត្តហើយដើម្បីកិច្ចការប្រតិបត្តិការពិសេសរបស់ពួកយើងដាក់ដាច់តែម្ដងទៅលបងអញ្ជើញមកអញ្ជើញអញ្ជើញទៅមិនខុសទេដើមមានទៀតតែបីអ្នកខារបស់ពួកយើងសំជាលបងក៏ទៅពិតមែនហើយអញ្ជើញមកលើកដាច់តែម្ដងទៅមកលបងអានិយាយតិចទៅដើម្បីបងប្អូនយើងបដូសាស្ត្រជាមួយគ្នាលើកដាច់តែម្ដងទៅមកលើកដាច់តែម្ដងទៅមកលបងទៅអាយ៉ាលបងថើមកអញ្ជើញអង្គុយសិនទៅបងមកត្រូវហើយលបងមកអង្គុយទៅមកអឺពួកឯងផឹកសបាយបន្តទៀតចុះខ្ញុំទៅក្នុងបន្តិចសិនណាអាលបងអាលបងអឺលបងក៏ទៅអីបងថាបងចាំមិនទៅហើយហ្នឹងឬមួយក៏ធ្វើអឺមិនរវល់នឹងលបងទេលបងត្រូវទុកពេលតែគេលោកបងបំពេញការងារបានល្អច្រើនហើយតើគឺដើម្បីគេខ្ញុំជឿថាតើអើប្រកាសជាទទួលបងធ្វើជាប៉ះរបស់គេជាមកានទីគេជាគុណនៃការរបស់លោកបងណាចុះមានតែស្អីគ្រាន់តែខ្ញុំមិនចូលចិត្តអាម្នាក់នោះតែប៉ុណ្ណោះទេណាណាចំណោមមនុស្សទៅចាត់ការគេចោលព្រមណាណាទៅលោកបងប៉ាចុះរបស់តើអើប៉ាចុងហ៎គេមិនទទួលស្គាល់តើអើទេអីហ៎ខ្ញុំគ្រាន់តែមកចូលចិត្តវិធីអប់រំកូនរបស់គេខ្ញុំខ្លាចតើអឺធំឡើងងាយនឹងត្រូវគេបោកប្រាស់ណារឿងនេះគឺងាយទេលោកបងទៅយកនាងមកនៅជាមួយលោកបងតែម្ដងទៅអាយយល់ថាមកគេយល់ព្រមណាស់ទេเอมี่ลูกป้าไม่ก็ลูกป้ารถลื่นมันแน่ខ្ញុំរត់មិនទាន់រួចទេលោកប៉ាពាក់ស្បែកជើងកញ្ញានោះអីហេយ៉ាខ្ញុំចង់ពាក់ស្បែកជើងកញ្ញាដូចប៉ាដែរលោកកងលោកកងអឺចុះអីមីនោះស្បែកជើងនៃលោកកំងនោះថ្ងៃនេះទៅមកដល់អឺអញ្ចឹងជួយខ្ចប់ឲ្យខ្ញុំផងទៅណាចាបានThank you.
លោកមានសមុនជួយដែរទីមានទីខ្ញុំជាប៉ារបស់តើអើខ្ញុំធ្វើជាអ្នកធ្វើការប៉ារបស់តើអើមិនក៏ខ្ញុំមិនដាក់ឃើញលោកចឹងជាបានគាត់មករកខ្ញុំទីតែធ្វើការចឹងលោកមកហើយជួយជូនសុស្ដីខ្ញុំយកកដោមកឲ្យតើអើមកឲ្យខ្ញុំមកខ្ញុំចង់ឲ្យគេដឹងតរដែរអេមកបញ្ញាតូចឲ្យទៀតទៅមកជួយគ្នាប៉ាតើប៉ាយាមកកូនចឹងនេះកូនធំណាស់នោះធំសម្បំណាស់នេះនេះគឺជាកដោសំខាន់សម្រាប់ថ្ងៃបុណ្យកំណើតរបស់កូនរីករាយថ្ងៃកំណើតណាស់តើអើអរគុណលោកប៉ានេះជាកដោថ្ងៃកំណើតរបស់កូនណាអរគុណលោកប៉ាបងមកជិះកប់ចិត្តគេពេកហើយនេះជាការគួរតើអរគុណលោកនេះថ្ងៃនេះដែលលោករៀបចំពិធីគូកំណើតឲ្យតើតើដូចនេះអេមិនអីទេជាការគួរតើធ្វើជាប៉ះរបស់គេនេះជាទំនួលខុសត្រូវរបស់មេគ្រូសាស្ត្រឲ្យតើកាលតើលោកនឹកឃើញជូនកដោដល់ធំនេះជូនទៅដល់គេកើតណាតើពេលគេធំឡើងគឺមិនល្អទេពួកយើងទៅញ៉ាំនំពងទៀតទៅមកតោះទៅមកមើលទីជុំទៅមើលអេលោកអេពួកយើងទៅញ៉ាំនំទៅមកនាំគ្នាហូបនំទៅក្រសាអេខ្ញុំដូចជាថប់ខឹងកំលូននេះនេះគឺជាកំលូនដែលខ្ញុំជួយប៉ាកាប់តាំងនឹកឃើញហើយហ៎គួរឲ្យស្លាប់បែបនេះខ្ញុំមិនដាច់ចិត្តញ៉ាំទេអេប៉ាក្រែងប៉ាទូរស័ព្ទឲ្យខ្ញុំមកតើមានរឿងអីទៅអូគឺតើអើឲ្យខ្ញុំមកកំដរគេបាទយល់ថាមិនគួរស្ដាប់ទេខ្ញុំតែខំក៏បាត់ដែរណាមិនអីទេអឺមិនបាច់ទេនាងនៅទីនេះក៏ល្អដែររឿងនេះតោះតែមានការយល់ព្រមគ្នាទៅបានណាអឺគឺវាចេះទេអឺតើក្រែងនេះជាវិស្មកម្មនៅទីប៉ាចង់យកកូនទៅនៅជាមួយនឹងប៉ាបាទទីអូគឺចឹងទេអឺម៉ាក់គ្មានបញ្ហាទេ
កូនគិតមើលខ្លួនឯងតើម៉ាម៉ាក់ផ្លេចហើយឯងខ្ញុំណាត់មិត្តភក្តិទៅដល់នេះដល់យីប៉ុន្តែប៉ាមិនដែលបានលឺខ្លួននិយាយនោះទេខ្ញុំបានសន្យាជាមួយចាងលេងកັບពីខាងមុនតើណាតើភក្តិខាងលិចដល់នេះបាទអញ្ចឹងប៉ាទៅដល់ចុះបាញ់កាត់ទៅចុះដល់ជាមួយមិត្តភក្តិមិនសบายទេខ្ញុំបាក់ឡានខ្លួនឯងទេបាក់ឡានណាកូនទៅទៅយកបានពាក់មីទេបាក់ឡានផ្លូវឆ្ងាយខ្លួនថ្នាក់ណាយាយមីមិនកំណងយកព្រមមកទេកូនវាអាយុ18ឆ្នាំហើយគេចង់ធ្វើអីគេអាចសម្រេចខ្លួនឯងបានខ្ញុំមិនជំទាស់ទេ18ឆ្នាំក៏ជាកូនក្មេងដែរបើសិនជាមានរឿងស្អីទៅនោះអ្នកណាទៅទូខុសត្រូវទៅប៉ាមិនក៏ធ្វើអញ្ចឹងហេតុអីប៉ាមិនយកព្រមគេយកព្រមកូនតាពីមកពីបរទេសដល់ឥឡូវនេះប៉ាទើបតែជួបមុខឯងលើកទីមួយទេគឺប៉ាមិនចង់ឲ្យកូនខូចអនាគតប៉ាចង់រៀបចំអនាគតឲ្យកូនទីណាប៉ាខ្ញុំគ្មានចេតនានិយាយពីប៉ាទេប៉ុន្តែប្រហែលឆ្នាំមកនេះគ្មានប៉ានៅក្បែរខ្ញុំខ្ញុំរស់បានសុខសាន្តណាអេតើតើនេះគឺជាលទ្ធផលដែលលោកត្រូវការឯងរបស់លោកគ្រប់កន្លែងសត្វតែជាកន្លែងគ្រោះថ្នាក់យល់ល្អលោកខំកូននៅក្នុងបន្ទប់ទៅខ្ញុំមែនទេមិនមែនស្អីលោកមិនមែនតាល្អគឺវាមែនពេលបង្កើតកូនតាលោកទៅណាពេលទៅអត់ធំណាស់អាយុ3-4ឆ្នាំលោកទៅមកមើលគេប្រហែលឆ្នាំមកនេះលោកបំពេញតួនាទីស្អីជាប៉ាគេទៅចាប់ដឹងកន្លងមកនេះមានការសោះហើយនឹងទុំទួនជាមួយនឹងខ្ញុំគ្មានទេរយៈពេលកន្លងមកនេះខ្ញុំបំភ្លេចអស់ទៅហើយខ្ញុំដឹងថាហើយលោកផ្លាស់ប្ដូរទីកន្លែងធ្វើការមកទីនេះគឺចង់មើលឃើញតអឺខ្ញុំសង្ឃឹមថាលោកបាននៅក្បែរកូនព្រោះគេគឺជាកូនបង្កើតរបស់លោកតែមានមួយចំណុចលោកគួរតែយល់ឲ្យបានច្បាស់កូនគឺជាកូនមិនមែនជាអ្នកជំនួយរបស់លោកទេគេបានធំឡើងគឺមានសេរីភាពរបស់គេកុំខ្វល់ពីគេច្រើនពេកខ្ញុំនិយាយប៉ុណ្ណឹងលោកគួរតែយល់ហើយគិតមើលខ្លួនឯងតើកុំបិទបាំងសេរីភាពគេពេកខ្ញុំលាទៅវិញហើយថែរក្សាខ្លួនផងសាច់នេះឆ្ងាយប៉ុណ្ណាទីគិតទៅដល់ណាហើយហោខ្ញុំចង់ទៅណាអើសំទោសដណ្ដើមកៃនៅទៅពីហើយមិនអីទេអើអ្នកទាំងពីរទៅកំសាន្តនៅសមុទ្រខ្សាច់ហ៎ត្រូវហើយលោកស្គាល់ទេស្គាល់អេទីនោះសប្បាយទេទីនោះគឺស្អាតខ្លាំងណាស់ទេសភាពល្អមែនទែនពេលយប់ដើរទៅពិតជាស្អាតខ្លាំងណាស់ខ្ញុំនិយាយមិនអួតនោះទេគឺពិតជាស្អាតស្អាតអេអញ្ចឹងនាំពួកខ្ញុំទៅផងទៅអត់បញ្ហាទេអាយ៉ាមិនអីទេពួកខ្ញុំមានមិត្តពីរនាក់ទៀតមកដែរអ
អត់បញ្ហាទេពួកយើងទៅលេងជាមួយគ្នាទៅអូចាលោកធ្វើអីដែរទៅការងាររបស់ខ្ញុំហ៎ Gem Spawn ពងអេចង់ជួយថតរូបខ្ញុំផងទៅអត់បញ្ហាទេរីរីបំរើស្រីស្អាតជានិច្ចល្អណាស់ល្អស្អាតមែនគេធ្វើស្អីណាគេជីនណាទៅវិញអេមកមកដល់ទៀតមកប្រហែលជាមិត្តថ្មីរបស់គេហើយទៅតែមើលទៅដូចជាខុសពីធម្មតាវិញអូខេអ្នកទាំងគ្នាបើតែត្រង់ទៅប្រហែលគីឡូទៀតដល់ហើយអូខេអរគុណហើយបាយបាយខ្ញុំច្បាស់របស់គេខ្ញុំចង់និយាយជាមួយគេសុំតលោពួកខ្ញុំគ្មានសិទ្ធិធ្វើបែបនេះទេបាទបាទអរគុណហើយតើគឺប៉ាណាប៉ាតែក៏ប៉ាដឹងលេខនៅទីនេះតើកូនទៅលេងសមុទ្រខ្សាច់មិនក៏ប្រាប់ប៉ាទៅប៉ាខ្ញុំប៉ាត់ទៅគ្នាបញ្ហាអីទេប៉ាបានចេះទៅទូរស័ព្ទដៃឯងមិនបានចាញ់ម្លេះប៉ាត់មែនណាអំបានមិនខ្ញុំអត់បានលឹកទេឯនៅទីនោះវាពិតជាគ្រោះថ្នាក់ណាស់ប៉ាខ្ញុំប៉ាត់ជាមិនអីទេខ្ញុំមិនមែនមកឥឡូវនេះបើកុំព្យូទ័របើកកាមេរ៉ាផងបើចង់លេងស្កានជាមួយអីប៉ាខ្ញុំមិនអីទេម្យ៉ាងទៀតខ្ញុំប្រើអ៊ីនធឺណិតគឺមិនកាត់ទេគង់ខកខានកោះបន្ទប់ស្ថានភាពនីមួយៗគឺសុទ្ធតែមានបណ្ដាញអ៊ីនធឺណិតទាំងអស់នោះហើយការប្រើបណ្ដាញអ៊ីនធឺណិតត្រង់កូនចាប់ប្រើដើមថ្ងៃមិនថាអញ្ចឹងឯងកូនឆាប់បើកស្កានព្រៀមទៅបើចង់លេងជាមួយនឹងកូនប៉ាខ្ញុំចង់ចាញ់ហើយមិនច្បាស់ដឹងគ្រប់យ៉ាងអញ្ចឹងស្ដាប់បានទេបើកកុំព្យូទ័រចាប់បានអេប៉ាអឺនៅទីនោះតើយ៉ាងម៉េចដែរទៅគ្មានអីផ្លាយផងខ្ញុំប្រាប់ហើយតើគ្មានអីទេកូននៅបន្ទប់ជាមួយនរណាខ្ញុំនឹងយ៉ាងលីងហើយយ៉ាងលីងមិននិយាយជាមួយប៉ាមកប៉ាមិនច្បាស់ទៅអញ្ចឹងស្ដាប់ប៉ាណាកូនស្រីជួយផងជួយផងប៉ាជួយខ្ញុំផងតើជួយផងប៉ាមិនថាជានរណានោះទីហើយក៏មិនចង់ដឹងថាអាចធ្វើស្អីដែរបើត្រូវការប្រាក់ពួកយើងអត់ពិភាក្សាគ្នាបានតែបែរចង់ធ្វើបាបកូនស្រីរបស់យើងនោះឯងនៅស្ដាយក្រោយពេលនេះបើអាចដោះលែងកូនស្រីយើងយើងមិនដេញដោះនោះទេបើមិនទេយើងនឹងឲ្យពួកអញឃើញពួកអញជឿយើងទៅពួកអញនឹងស្ដាយក្រោយThank you.
តើមានរឿងហើយខ្ញុំបានទៅទីថាម៉េចហ្នឹងមានរឿងស្អីទៅគេចាស់ចម្រឹងរឿងវាកាលឡើងលឿនពេកខ្ញុំមិនបាននិយាយច្រើននោះទេបន្តិចទៀតខ្ញុំនឹងផ្ញើរូបភាពទៅឯងគឺស្នាមសាក់មួយអញជួយស៊ើបមើលតើវានៅក្រុមណាដែរទៅបានខ្ញុំនឹងឆែកមើលភ្លាមតើខ្ញុំត្រូវការពេលវេលាបន្តិចអស់ចាំបន្តិចណាអូខេរួចហើយអើរួចហើយមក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 ញ៉ាំអីកម្ដៅខ្លួនបន្តិចទេចូលកេងហើយណែញ៉ាំទៀតអេអេឡើងមកឡើងមកឡើងមកយ៉ាអាយស្រួលខ្លួនណាតើគេចេះតែក្រៅរួចទៅហើយបងបានរៀបចំការងារក្រុមហ៊ុនរួចហើយដែរពេលនេះដល់វគ្គជើងហើយមកដើម្បីតើអើណាអញ្ជើញមកមកមកស្រាលអូនណាអេកុំញ៉ាំកុំញ៉ាំអាយអឺមកណែមកអេលោកធ្វើអីហ្នឹងតើអើមានរឿងហើយគេត្រូវមនុស្សចាប់ចម្រិតលោកនិយាយស្អីហ្នឹងលោកនិយាយប្រាប់ស្អីហ្នឹងគឺនៅពេលដែលខ្ញុំនិយាយស្ការជាមួយនឹងគេនោះអីណាថាម៉េចមកណែមកមកអាយ៉ានៅក្នុងរបររស់ស៊ីរបស់ឯងតើមានល្មើសស្អីនឹងណាទីខ្ញុំពីដើមមករស់ស៊ីត្រឹមត្រូវណាកុំនិយាយបានកាតើមានរឿងមួយក៏អត់ទៅហ៎និយាយភ្លាមតើមានរឿងអត់ទៅតើថោលោកធ្វើអីហ្នឹងអានាមិនទប់តើមកតាមខ្ញុំមកទីនេះប្រាប់ខ្ញុំមកតើមានរឿងអីទៅគឺនៅពេលដែលខ្ញុំនិយាយមើលមុខគ្នាជាមួយនឹងតើខ្ញុំឃើញមនុស្សចាប់គេទៅហើយខ្ញុំបានឃើញស្នាមសាក់នៅលើដៃរបស់គេនោះថែមទៀតព្រះអើយពួកយើងប៉ណ្ដឹងប៉ូលីសទៅបាទប៉ណ្ដឹងប៉ូលីសទៅអើនឹងស្លាប់ជាមិនខាន់ទេស្លាប់ស្លាប់អីពុទ្ធោកូនស្រីខ្ញុំថាម៉េចនាងឲ្យទៅទៅសមុទ្រខ្សាច់សាហារ៉ាមែនទេខ្ញុំមិនដឹងទេតើធ្វើយ៉ាងម៉េចទៅខ្ញុំអាចជួយអ្វីដល់លោកបានដែរទៅហ៎ក្រៀមឡានធំមកខ្ញុំមួយទៅឲ្យឡានមកខ្ញុំខ្ញុំនឹងបើកឡានទៅជួយគេណាបាទបាទបាទចាំតិចណាតោះធោះខ្ញុំសូមបោះណាឡានកូនស្រីខ្ញុំទៅលំមកវិញផងតោះអើតោះអើអាឡូសៀឡុង
ជឿចិត្តទេស្នាមសាក់នោះគឺជាស្នាមសាក់របស់ក្រុមជនអន្តពលពួកគេមានស្នាមសាក់នេះជាក្រុមតែម្ដងហើយសាក់នេះមានតែក្រុមហាងទាំងអស់ហ្នឹងចុះគោលដៅរបស់គេធ្វើទៅគោលដៅនេះគឺជួយដល់ឆ្នាំញៀនហើយនឹងអាវុធហើយនឹងជួយដល់មនុស្សបើវាមិនទាន់យកបានដល់របស់វាត្រូវការទេវានឹងមិនសម្រាប់ចំណុចខ្នងទេក្រុមវាឈ្មោះដែរទៅគឺបុនប្រៅអីមែនទេយ៉ាម៉ែស្រីពីរនាក់នោះយ៉ាម៉េចដល់វិញហេយើងមិនតន់ចង់ទេវើយ
ចាយចាំកាលវើយយើងនៅមានកិច្ចការធំជាងវើយឯណាក់មិនស្រីនោះលោកចង់ធ្វើស្អីមែននេះអាចស្គាល់ហើយនៅមិនដឹងទេមិនដឹងទេមិនដឹងទេឯប្រកាសរត់គួសំដែនតើទរុចិត្តដាក់ទីនឹងខ្មែងខ្មែងទៅនោះនៅកន្លែងណាដែរទេខ្ញុំមិនដឹងទេខ្ញុំមិនដឹងតែណាទេខ្ញុំនិយាយខ្ញុំនិយាយពួកគេនៅកន្លែងឆ្ងាយគឺនៅកន្លែងឆ្ងាយមួយដល់ឡើងខ្ញុំទៅពួកខ្ញុំមិនដឹងរឿងស្អីនោះទេដល់ឡើងខ្ញុំទៅដល់ឡើងខ្ញុំទៅបាទខ្ញុំមានប្រាក់ឲ្យត្រូវការប្រហែលពួកឲ្យត្រូវការលុយនិយាយទៅចុះមិញស្រីពីណានោះដាក់ក្នុងត្រង់ឲ្យវាយមានមនុស្សនៅមើលដែរទេមិនអីទេចាំមិញចាំងនេះពេលនេះជាកន្លែងណាខ្ញុំភ័យខ្លាចណាខ្ញុំក៏ខ្លាចដែរខាងនោះមានមនុស្សអេអ្នកទាំងពីរលើខ្ញុំហើយទេតើអើពួកយើងត្រូវគេខំហើយអេតើអើតើយើងត្រូវធ្វើយ៉ាងម៉េចទៀតទៅតើខំវិញទៅលឿន
ទៅជាមួយយើងតើអើនៅលឹងជួយខ្ញុំផងតើអើជួយខ្ញុំផងតើឆ្ងាយតើអើជួយខ្ញុំផងក្នុងវិញយើងយ៉ាងលីងយ៉ាងលីងអើជួយយើងយេតើអើតើអើយ៉ាងលីងតើយ៉ាងលីងតើយ៉ាងលីងដើរទៅយ៉ាងលីងចាំលើអត់លែងខ្ញុំទៅយ៉ាងលីងដើរទៅដល់លែងខ្ញុំទៅដល់លែងខ្ញុំទៅបើកទ្វារនេះទៅកុំចំណាយកម្លាំងអត់ប្រយោជន៍អីចាំម្នាក់មកមកម្នាក់បានយើងទៅក៏បានដែរនាងកំខ្លាញ់ខ្ញុំជាមនុស្សល្អទេមិនមែនជាមនុស្សអាក្រក់ទេនាងទុកចិត្តចុះលោកពូខ្ញុំសុំបងលោកពូដោះលែងខ្ញុំចេញទៅវិញទៅអើយមិនក៏ពូគេធ្វើបាបនាងបែបនេះទៅវិញណូមកមកស្ដាប់បងណាបងមិនធ្វើបាបអូនទេអូនចាប់ក្រោកឡើងមកមើលនាងបែបនេះមិនត្រឹមតែត្រូវការទេគូឲ្យស្រឡាញ់ថែមទៀតផងណាស្រីចង្រៃអីនេះចង្រៃណាស់ណ៎ណ៎បងទី4ហៅបងឆាប់ឡើងទៅយើងនឹងហើយមិនអីទេចូលលើជួយបងបងសើកាងារយ៉ាងម៉េចហើយរៀបចំរីហើយក្មេងស្រីពីរនោះបញ្ជូនទៅស្អែកហើយទទួលលុយបានហើយទីនធ្វើបានលោណាត្រៃឌីមានរបស់ថ្មីទីម
្មៀនមាន2នាក់ទៀតហើយក្មេងស្រី2នាក់នោះស្អាតស្អាតណាស់អូនតើមើលទៅបើមើលទៅឃើញថាល្អមែនអូនចាប់នាំគេទៅទៅចាចាលីសន្តិទេត្រង់ឲ្យខ្លាំងទៅក៏ធ្វើអីព្រៀបដាសើណែយេអណ្ណាចាប់រត់ទៅកុំរត់សោះកុំរត់លើធៀងកុំរត់ថាតាទៅនៅក្នុងអលលើចាប់លើអលលើចាប់តាមលើកុំរត់ប្រាប់ថាកុំរត់លើធៀងកុំរត់យេតាណោចាប់លើអលលើចាប់តានេះណាស៊ីណែអ៊ឺយ៉ាអ៊ឺហេមិនកុំរត់ទៀតទៅឈប់សិនមុខមកស្អាតមកมันគួររត់ផ្លូវផ្ដេសផ្ដាស់នោះទេប្រយ័ត្នផងប្រយ័ត្នពងវែងផ្លូវណាខ្ញុំមើលរួយអើយគ្មានពលិនទេបងស្រីអាឡូខ្ញុំយល់ខ្ញុំយល់គ្មានបញ្ហានោះទេអូខេអូខេអូខេខ្ញុំនឹងបញ្ជូនពួកគេទៅឲ្យពួកលោកបានโอเค บาย
អ្នកទិញកំពុងតែទឿនហើយទំនិញយ៉ាងម៉េចទៅហើយមើលតើក្មេងពីរអ្នកនេះល្អគួរសមហាឲ្យខ្ញុំទៅបើទោះសម្ដីអតិថិជនមួយខ្ញុំមិនបានទេតាពេលនេះមែនទេត្រូវហើយប្រុសទុកលក់ក្រោយស្រីលក់មុនទៅឆាប់រៀបចំឡើងឲ្យលឿនឡើងសួស្តីគឺខ្លាញ់នឹងអានាស់មិសរិននៅខ្លាញ់នោះអានាស់ទៅបើមិនចឹងទេអាយក៏ទៅជាវេទនីប្រយ័ត្នផងទៅណាហើយសួស្តីអើសួស្តីកាប់ក្នុងនឹងហើយអើចង់ផឹកទឹកដែរឬអរគុណយាយអើចិត្តណាមកដល់រកឃើញទីនេះហ៎មិនស្រីតពីអ្នកនោះនៅកន្លែងណាទេអីមិនស្រីពីអ្នកជិះដំណើមិញលោកបាត់ហើយនឹងនេះគឺជាសាច់សរោះតែយើងមានអាសំណប់ពីក្បាលទុកកំដរឯងចុះអ
កុំខ្លាចខ្ញុំអីខ្ញុំមិនតន់ស្លាប់ទីខ្ញុំសូមវណ្ណនាងនៅនាងឆាប់ជួយយករបស់នៅក្បែរខ្ញុំចេញផងទៅបានទីចាខ្ញុំខ្លាចខ្ញុំតម្រូវខ្ញុំធ្វើយ៉ាងម៉េចទៅក្រាញ់ត្រង់នោះមានចោបអីអើទៅលើកខ្ញុំទៅលើកខ្ញុំតែកុំនិយាយច្រើនដល់ទៅលឺលឺលើកខ្ញុំខ្ញុំមិនដឹងអីទេលើកខ្ញុំដល់ទៅលឺលឺបងយកមកដល់កូនដល់ហើយច្បាស់អូខេអបាយបែរនេះទីធម្មតាទេខ្ញុំកុំសំណាក់ខ្ញុំកុំខ្លាចអីខ្ញុំជាប៉ារបស់តើទីគាត់ជាមិត្តរួមថ្នាក់របស់តើហើយលោកពូពួកខ្ញុំត្រូវគេចាប់យកទៅលក់ទេអានោះតើពេលគេចាប់ពួកខ្ញុំមកគឺពួកគេឃុំខ្ញុំនៅក្នុងបន្ទប់ងឹតពួកយើងក៏មិនដឹងថានៅកន្លែងណានោះដែរពួកខ្ញុំគឺជាមិត្តនឹងគ្នាជាមួយនឹងតើអើណាលោកបាទហើយមែនទេពេលដូកង់ហើយរួចហើយពួកអាចចាប់ចាញ់កន្លែងទៅឲ្យលឿនឡើងទៅណាបាទយេស៊ូវអីអានកូនស្រីជូអ
យើងសួរអញម្ដងទៀតឯណាកូនស្រីរបស់យើងហើយមិនចំណាំយើងទេតើយើងចំណាំអញបានយើងបានប្រាប់អញហើយតើថាយើងអាចរកអញឃើញអញអាចទ្រាំបានយើងអាចខ្លាចអញដែរទេយឺមកតើចាំនិយាយចាំនិយាយបាយទៅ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 កូនចៅរបស់លោកបងសៀនពិតជាពូកែមែនឡូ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 ណាឡូថ្ងៃនេះបងឲ្យអូនមើលម្ដងចុះល្អបងអើយសាជាមួយយើងម្ដងបងសែកុំមិនធូរដៃអីសោះតាមសម្ដួលអូយអត់ណាស់អត់ណាស់អត់ណាស់អត់ចាអត់ចាបាញ់បាត់បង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 សើទូរស័ព្ទអាតូឡាអាឡូយីមកមិនស្រីពីនៅនោះណាទៅខ្ញុំមិនដឹងទេនិយាយកុំនិយាយយីមកនៅជាន់ក្រោមអ
យ៉ាងលិញអាណាតើអើតើអើត្រូវពួកវាចាប់យកទៅបាត់ហើយយកទៅណាខ្ញុំមិនដឹងទេតើពូធ្វើយ៉ាងម៉េចទៅកុំខ្លាចថយក្រោយទៅជប់ជិលណាប់ជាងចោលស្រីមួយណាទូរបស់ខ្ញុំនៅណាទេបើនាងហ៊ានធ្វើបាបគេនោះខ្ញុំនឹងសម្លាប់នាងខ្ញុំពួកនាងចាំតែមើលទៅសួរលោកម្ដងទៀតម៉េចបានជាអីរកទីនេះឃើញយើងធំខ្លាំងស្អុយពួកនាងយើងក៏មិនដឹងថានៅកន្លែងណាដែរអាយអត់ត្រឹងមែនល្អយើងសួរអញចុងក្រោយម៉េចបានជាអីរកទីនេះឃើញមិននិយាយទេបានយើងប្រាប់ឯងចុះណាកូនស្រីរបស់ឯងមានតម្លៃក្រន់បាលអ្នកទិញគឺពេញចិត្តខ្លាំងណាស់តែគួរឲ្យសោកស្ដាយឯងមិនអាចជួបកូនស្រីឯងបានទេថ្ងៃក្រោយទៅនាងខ្លាចទៅជាបិសាចរាត្រីហើយវាយគេបន្តទៀតទៅមិនក្បាយអ
លោកបងសើលើកលើមានរឿងស្អីគ្មានអីទេគឺមានមនុស្សម្នាក់គេចង់មកជួយកូនស្រីគេមិនក៏គេដឹងថាយើងនៅទីនេះខ្ញុំក៏មិនដឹងដែរប៉ុន្តែខ្ញុំចាត់ការគេរួចទៅហើយមើលទីនេះបានមែនទេទៅបន្តិចទៀតនាំពួកគេទៅទេចាចុះឈប់សិននៅស្ងៀមចង្រៃចោលអញនៅមិនទាន់ងាប់ទៀតទេប្រហែលជាសំណងយកមកដល់ហើយចាត់ការវារួចទៅកន្លែងចាស់របស់ខ្ញុំចាអាកូចាត់ការវាទៅបានទេណាអាសាមឆាប់ទៅទៅអូជួយខ្ញុំផងដល់លែងយើងទៅប្រាទាំងអស់នេះជារបស់ឯងច្បាប់មិនអនុញ្ញាតនោះទេឯងមកហើយបងសើអ្នកណាមកអស់ហើយនេះនៅទីនេះហើយម្នាក់នោះពិបាកទប់ទល់ណាស់ខ្ញុំទៅមុននាងចាត់ចែងចុះចាលពោលពោមិនអីទេខ្ញុំមិនអីទេយ៉ាងលេងនឹងចាប់បើកឡានទីចៃពូទៅទៅចាប់បើកឡានចេញពីកន្លែងនេះទៅទៅបាទហើយអមេកទូរស័ព្ទនោះតែបញ្ចូលបាននេះហ៎សិលងខ្ញុំត្រូវធ្នាំពលហើយថាម៉េចចុះពេលនេះលោកយ៉ាងម៉េចទៅហើយខ្ញុំត្រូវធ្នាំសណ្ដំពេលនេះកំពុងធ្វើទុកនេះតើនេះជាប្រភេទធ្នាំស្អីទៅតាមមើលទៅធ្នាំនោះមានប្រតិកម្មរយៈពេល2ម៉ោងទៀតនឹងលែងដឹងខ្លួនទៀតដូច្នេះលោកត្រូវតែរកធ្នាំបន្សាបដើម្បីធ្វើការឲ្យមានចលនាដល់បេះដូងបើមិនចឹងទេនឹងកាំបេះដូងស្លាប់ចឹងធ្វើយ៉ាងម៉េចទៅលោកត្រូវតែបញ្ញត្តិរកធ្នាំបន្សាបព្រៀបទៅបើមិនចឹងទេលោកនឹងស្លាប់ជាក់ជាមិនខាននោះទេណាយឺស្មានថាឯងភ្លេចហើយយីឡាំងគិតដល់ជាមួយនឹងឯងគេសម្លាប់អវួយនឹងគ្នារបស់យើងយើងចង់ជម្រះបញ្ជីនេះជាមួយនឹងវាដើម្បីវាដាច់ស្រេចតែម្ដងទៅសុស្ដីបានជួបគ្នាហើយសុខសប្បាយទេបើសុខដូចជាលោកបងស៊ឺទេលោកគេច្បាស់ហើយច្បាស់ហើយ
ប្រកបណាគឺក្មេងស្រីមានអ្នកនោះមែនទេអសំតើលោកអាលីលើកនេះប្រហែលជាត្រូវលើកពីលហើយខ្ញុំសំតើលោកផងចុះហឺមិនក៏ទៅជាអញ្ចឹងសំតើខ្ញុំក៏មិនចង់ដែរមិនបានលើកខ្ញុំបានយកមកហើយក្មេងស្រីមានអ្នកនោះខ្ញុំត្រូវតែយកទៅជិបតែសិនចាំជួបគ្នាពេលក្រោយលោកបោសឺបើលោកមិនគ្រប់សិនយាទេក្រុមរបស់យើងមិនលើកលែងលោកទេលើកលែងក្បាលអីសេមនុស្សរបស់យើងមិនលើកលែងលោកទេលោកធ្វើអីគេណាអានាថ្នាំសាបជាសំដងអានាសរាំងយកសរាំងមកយកសរាំងអត់ខ្ញុំមកនេះអមយនឹងអត់លួតទេលួលួអីក្រៅណែតើជួយណាប៉ារ៉ូនីអស្ចតាមមកតាមម្នាក់ហ្នឹងពួកយើងជប់រោស៊ីហើយចារោស៊ីអាចធ្វើនៅពេលក្រោយបានតែគំនុំមិនអាចផ្អាប់បានចេញកើតអញ្ចឹងទៅខ្ញុំចាត់ការវាទៅលោអណាកូនយើងកំទះស្អីលោកប៉ាតើកូនមានអីទីមែនទេហ៎ចេញចេញអ
យាយឡើងហើយនេះចាំយើងបានដែរទីនោះឡាសើពួកយើងខានជួបគ្នាជាង10ឆ្នាំហើយដល់ហើយកូនស្រីយើងទៅដល់ហើយកូនស្រីឯងក៏បានតែឯងត្រូវតែយកឈ្នះយើងសិនកាលពី10ឆ្នាំមុនដៃឯងមានកំភ្លើងទើបយើងចាញ់ឯងប៉ុន្តែថ្ងៃនេះយើងមិនខ្សាក់លើអីទេតើកូនកំខ្លាចអីដកដង្ហើមទៅប៉ាប៉ាប៉ាលោកប៉ូលីសអរគុណហើយអរគុណពួកលោកហើយអរគុណអះម្នាក់ទីអរគុណម្នាក់ទីម្នាក់ទីអរគុណអរគុណទៅចុះទៅចុះអញ្ជើញអរគុណតាមពិនខ្ញុំអាចដាក់បានតើជើងរបស់បងដើមកើតទេមានបញ្ហាទីវាជារឿងតូចតាញ់តើបងក្រាន់បានណាអរគុណលោកដែលបានជួយកូនស្រីយើងមកវិញណាតើចាប់ឡើងឡានទៅជើងមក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 តោះខ្ញុំពិតជាមិនដឹងគួរធ្វើយ៉ាងម៉េចទេអរគុណបងខ្លាំងណាស់
ស្អីក៏មិនចាំបាច់និយាយដែរមើលថែកូនយកបានល្អទៅទៅវិញចុះតើអើទៅយើងម៉ាខ្ញុំអត់ទៅទេប៉ាខ្ញុំចង់នៅក្បែរប៉ាមើលថែប៉ាប៉ាអាចនៅម្នាក់ឯងបានទៅជាមួយប៉ាម៉ាឯងទៅឆ្លាតណាស់ឆ្លាតទៅវិញទៅកូនឆ្លាតចុះវិញទៅកូនឆ្លាតរបស់ប៉ាទៅហត់ហើយពិតមែនទេឆាប់តាមខ្ញុំមកកងស្មោះថាមានសម្បត្តិជើងកីឡាប៉ារត់មិនទាន់ហើយអស់ហ្នឹងឆាប់ឡើងមកតាមមិនទាន់មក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 អេ我会陪着你出发。